យប់អាត្មាណាក៏មកដល់ដែរបងប្អូនថ្ងៃនេះរវល់ច្រើនកន្លែងរត់ទៅមើលកូនឈឺនៅពេទ្យផងអីផងប៉ុន្តែនៅតែមកនិយាយមែនអខ្ញុំឲ្យតែមានសត្វឈឺអារម្មណ៍អត់សូវល្អហត់ចិត្តហត់កាយហត់កាយមិនក៏យើងសប្បាយចិត្តយើងអាចតស៊ូទៅមុខទៀតប៉ុន្តែនៅពេលដែលហត់ចិត្តមានអារម្មណ៍ថាកម្លាំងគឺទៅទាំងព្រមតែម្ដង តែយ៉ាងណាក៏ពួកខ្ញុំអត់បោះបង់ដែរអាណិតណាបងប្អូនហើយច្រើនយ៉ាងនេះអញ្ចឹងបានខ្ញុំអត់ចង់ឲ្យសត្វទាំងអស់មានកូនកើតមកបន្តទៀតខ្ញុំព្យាយាមគ្រាវប៉ុន្តែនៅតែមានអ្នកយកមកលេងហើយខ្ញុំចេះតែព្យាយាមរកផ្ទះរកអីឲ្យរកបានច្រើនដែរណាបងប្អូនខ្ញុំអត់ចង់ទុកឲ្យនៅមកក្តុបអញ្ចឹងច្រើននេះ ព្រោះអីទី1យើងត្រូវការចំណាយអឺលើម្ហូបអាហារទី2ថ្លៃសុខភាពហើយម្យ៉ាងវិញទៀតបងប្អូននឹងស្រាប់ហើយនៅពេលដែលយើងចិញ្ចឹមបានធំយើងស្រឡាញ់នៅពេលដែលយើងស្រឡាញ់ហើយអឺមានបញ្ហាអីមួយវាធ្វើឲ្យយើងមានអារម្មណ៍បាក់ទឹកចិត្តហ្មងណាអញ្ចឹងបានខ្ញុំព្យាយាមអឺរកផ្ទះរកអីនៅមានគ្រួសារមានអីថែទាំពួកគាត់ត្រឹមត្រូវសុខភាពរបស់ពួកគាត់មានគេមើលថែអញ្ចឹងណាបងប្អូន ឥឡូវពួកគាត់ហូបអស់ច្រើនហើយនាំគ្នារត់ចេញខ្លះហើយនៅតែខ្ញុំនៅចាំមើលប្រមូលចានឡើយឲ្យបងប្អូនប្រមូលចានតាមនេះលាងឲ្យប្រមូលទុកពួកអត់អាចទុកពីវាពីកែបានទេរួចហើយយើងសម្អាតលើកន្លែងពីនេះអស់ហើយបងប្អូនហើយនោះនៅអាប្លុកកន្លែងនោះល្ងឹតល្ងឹតនោះមានខ្ញុំទឹមទៅដាក់ឲ្យនោះបងប្អូននោះល្វាមល្វាមនៅនោះនៅនោះមានឆ្មាប្រហែលជាចូលចិត្ត10ក្បាលដែរអត់មកនេះទេអញ្ចឹងទៅតពេលយើងដាក់ប្លុកនេះហើយអញ្ចឹងទៅយើងរត់ទៅកន្លែងនោះមួយសាឆ្អែតអស់ហើយបងប្អូនរត់បាត់អស់ហើយនៅសល់តែប្រហែលគ្រឿងនេះឯងថ្ងៃហ្នឹងអត់សូវមានកម្លាំងចិត្តទេតែអឺទោះបីមានសត្វឈឺមានអីក៏យើងអត់ចោលពួកគាត់ដែរយើងនៅតែមករាល់ថ្ងៃអញ្ចឹងណារវល់ប៉ុណ្ណាក៏នៅតែមកដែរបងប្អូនឥឡូវនេះម៉ោងប្រហែលជា8ហើយចិត្ត8យប់ហើយខ្ញុំនៅតែមកហើយត្រឡប់ទៅវិញប្រហែលជាត្រូវឆ្លៀតទៅមើលកូននៅពេទ្យតិចទៀតព្រោះអីអារម្មណ៍អត់ស្ងប់ចាបងប្អូនអើយពិបាកចិត្តអូយណែបះចានបះឆ្នាំង okay, bye.